ថ្ងៃនេះមកធ្វើបាយដំណើបខ្ទិះដូងស្វាយទុំរសជាតិឆ្ងាញ់ណាស់បងប្អូនហើយធានាថាធ្វើលឿនខ្លាំងមែនតែនអត់ចាំយូរអីទេព្រោះថាបាយដំណើបនេះគឺយើងយកទៅដាំដូចបាយអញ្ចឹងគឺអត់បានយកទៅចំហុយទេអញ្ចឹងហើយគឺលឿនខ្លាំងមែនតែនហើយបងប្អូនដែលអត់សូវមានពេលធ្វើតាមវិធីមួយនេះគឺលឿនតែម្ដងនិយាយទៅគិតរកវិធីណាដែលធ្វើលឿនបន្តិចព្រោះថាមិនសូវមានពេលបងប្អូនហើយបើថាយកបាយដំណើបទៅចំហុយគឺចំណាយពេលរៀងយូរតិចអញ្ចឹងហើយយកបាយដំណើបមកដាំដូចបាយយើងធម្មតាគឺថាលឿនតែម្ដងបងប្អូនហើយជាដំបូងគឺខ្ញុំមានអង្ករដំណើបហ្នឹងប្រហែលជា3ទៅ4ខាំបងប្អូនគឺខ្ញុំយកមកដាក់ក្នុងឆ្នាំងហើយយើងដាក់ទឹកលាងតែម្ដងទៅហើយក្នុងការលាងខ្ញុំលាង2ទៅ3ទឹកនឹងឯងបងប្អូនហើយយើងលាងឲ្យអស់កម្ទេចសអញ្ចឹងរហូតដល់ទឹកយើងថ្លាបងប្អូនហើយខ្ញុំលាងដៃម្ខាងដោយសារតែដៃម្ខាងទៀតកាន់ទូរស័ព្ទអញ្ចឹងទៅលាងតែដៃម្ខាងទេតែបងប្អូនលាងដៃទាំងពីរទៅដើម្បីឲ្យអង្ករយើងជ្រះបានស្អាតល្អណាចាហើយខ្ញុំលាង3ទឹកបងប្អូនតែខ្ញុំថតបានតែ2ដងទេអញ្ចឹងបងប្អូនលាងរហូតដល់ទឹកថ្លាមកណាចាហើយយើងដាក់ទឹកវិញដាក់មកល្មមបានហើយបងប្អូនយើងដាក់បន្តិចកុំឲ្យបាយយើងរីកឲ្យសោះពេលដែលយើងដាក់ដាំណាហើយយើងដាក់ដាំចោលទៅពេលដែលទឹកយើងរីងអស់បែបនេះហើយយើងបន្ថយភ្លើងនៅតូចខ្លាំងមែនទែនព្រោះយើងផ្ងំបាយយើងបងប្អូនដូចបាយយើងធម្មតាអញ្ចឹងណាចំពោះក៏ដំណើបគឺយើងអាចដាក់ទឹកច្រើនបានទេបងប្អូនគឺយើងដាក់ទឹកតិចមែនទែនព្រោះថាពេលដែលយើងដាក់ទឹកច្រើនណាបាយយើងរីកគឺអត់សូវឆ្ងាញ់ទេចាឥឡូវបាយយើងបានឆ្អិនល្អហើយចាយើងបិទភ្លើងបងប្អូនពេលដែលបាយយើងឆ្អិនអញ្ចឹងណាយើងមកចាប់ផ្ដើមធ្វើទឹកខ្ទិះវិញម្ដងហើយចំពោះទឹកខ្ទិះវិញខ្ញុំប្រើ250 ml បងប្អូនគឺខ្ទិះដូងកំប៉ុងបងប្អូនហើយចំពោះស្ករសវិញខ្ញុំប្រើ4ស្លាបព្រាបាយហើយនេះផងដែរគឺម្សៅអង្ករខ្សាយចំនួន1ស្លាបព្រាកាហ្វេអំបិលហ្នឹងមកចាប់ផងដែរបងប្អូនកូរគ្រឿងផ្សំទាំងអស់ឲ្យសព្វចូលគ្នាយើងកុំទាន់បើកភ្លើងចាចាំពេលដែលយើងកូរសព្វហើយចាំយើងបើកភ្លើងទៅបងប្អូនចាហើយយើងកូររហូតដល់ទឹកខ្ទិះយើងពុះល្អទៅគឺរួចរាល់ហើយបងប្អូនអត់មានអីពិបាកទេហើយបងប្អូនអត់មានម្សៅអង្ករខ្សាយដាក់ម្សៅឆាឬក៏ម្សៅពោតក៏បានដែរចំនួនអញ្ចឹងណាគឺយើងដាក់បានទឹកខ្ទិះយើងហើយនឹងបាយគឺបានឆ្អិនរួចរាល់ហើយឥឡូវយើងមកចាប់ដើមចាត់ស្វាយហើយចំពោះស្វាយយើងរើសស្វាយណារាងទុំល្អបន្តិចមកណាបងប្អូនស្វាយខ្ញុំនេះរាងនៅស្ទើរបន្តិចបងប្អូនប៉ុន្តែផ្អែមឆ្ងាញ់ហើយស្វាយហ្នឹងគឺឆ្ងាញ់ណាខ្ញុំចូលចិត្តទិញមែនតែនចិត្តសបកស្វាយយើងណាអស់មកបងប្អូនហើយយើងចិត្តម៉ូតអីតាមការចូលចិត្តអញ្ចឹងណាអត់មានពិបាកអីកាត់ជាដុំតូចឬក៏ដុំវែងតិចមកក៏បានដែរខ្ញុំវិញពុះជា2ហើយកាត់ជាកំណាត់ខ្លីៗអញ្ចឹងទៅដើម្បីងាយស្រួលញ៉ាំមកបងប្អូនចាហើយយើងតម្រៀបដាក់ចានយើងមកអត់មានអីពិបាកទេនិយាយទៅបាយដំណើបស្វាយទុំនេះគឺធ្វើលឿនណាបងប្អូនអើយធ្វើលឿនខ្លាំងមែនតើហ្មងណាហើយយើងដួសបាយដាក់មួយចំហៀងអញ្ចឹងមកបងប្អូនខ្ញុំអត់មានដាក់កូនចានធ្វើម៉ូតអីទេគឺខ្ញុំដាក់យកអញ្ចឹងតែម្ដងណាយើងដាក់មកល្មមដែលយើងញ៉ាំទៅបងប្អូនហើយយើងស្រូបទឹកខ្ទិះយើងមកហើយបងប្អូនមានល្ងលីងណាដាក់ល្ងលីងផងកាន់តែឈ្ងុយឆ្ងាញ់ហើយចំពោះខ្ញុំពេលដែលញ៉ាំគឺខ្ញុំតែងតែស្រូបពីលើបែបហ្នឹងឯងបងប្អូនហើយញ៉ាំទៅដូចបាយដំណើបសង្ខ្យាអញ្ចឹងញ៉ាំឆ្ងាញ់ណាស់បងប្អូនហើយបាយយើងក៏ដាំអត់រីកអីម៉ានដែរនិយាយទៅមកល្មមពេលដែលយើងរៀបញ៉ាំយើងរោយល្ងថែមពីលើអញ្ចឹងមកបងប្អូនល្ងលីងថ្មីទៀតកាន់តែឈ្ងុយឆ្ងាញ់បាយដំណើបស្វាយទុំនេះបងប្អូនធ្វើញ៉ាំម្ដងហើយធានាថាចង់ធ្វើញ៉ាំម្ដងទៀតហើយព្រោះអីលឿនទៀតបងប្អូនវិធីធ្វើនេះណាចាអញ្ចឹងវិធីធ្វើខ្ញុំបានបង្ហាញនៅក្នុង page ហើយបើសិនជាចូលចិត្តកុំភ្លេចធ្វើញ៉ាំទាំងអស់គ្នាសូមអរគុណ